บ่តាមការបញ្ជារបស់ក្រសួង ធនធានទឹកបានបញ្ជាក់ថាប្រព័ន្ធសម្ពាធទាបបន្តអូសបន្លាយកាត់នៅប៉ែកខាងលើនៃតំបន់ជួរភ្នំដងរែក សម្រាប់ប្រជានេសាទនិងអ្នកដំណើរតាមសមុទ្រសូមបន្តបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះភ្លៀងធ្លាក់ខ្លាំងនិងរលកសមុद्रដែលអាចមានកម្ពស់ 2.5 ម៉ែត្រ ចាប់ពីថ្ងៃទី 26 ដល់ថ្ងៃទី 29 ខែឧសភាឆ្នាំ 2021 នេះ ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់